តើអ្នកដែលកើតនៅក្នុងខែមិនិនាពាក់កណ្ដាលឆ្នាំចុងក្រោយនេះជីវិតនឹងទៅជាយ៉ាងណាការងារលុយកាក់ស្នេហាក៏ដូចជារឿងដែលប្រុងប្រយ័ត្ននិងរឿងដែលល្អៗចូលមកក្នុងជីវិតនឹងទៅជាយ៉ាងណាដែរសាគមមកកាន់តារាសាស្ត្រ Jupiter ជួបជាមួយនឹងនាងខ្ញុំនីណាហើយថ្ងៃនេះខ្ញុំមកបកស្រាយជូនអ្នកទាំងអស់គ្នានៅពាក់កណ្ដាលឆ្នាំចុងក្រោយនេះចាប់ពីថ្ងៃទី1ខែ7រហូតដល់ថ្ងៃទី31ខែ12នៃឆ្នាំ2026នេះតើអ្នកដែលកើតនៅក្នុងខែមិនិនានេះជីវិតនឹងទៅជាយ៉ាងណាសូមចូលរួម Subscribe ទាំងអស់គ្នាដើម្បីបានវីដេអូបន្តសន្តាប់និងចែករំលែកវីដេអូមួយនេះជូនចំពោះមិត្តភ័ក្តិក៏ដូចជាអ្នកស្គាល់គ្នាឬដៃគូរបស់អ្នកដែលកើតនៅក្នុងខែមិនិនាផងដែរសម្រាប់ចំណុចដែលគួរប្រុងប្រយ័ត្នចំពោះអ្នកដែលកើតនៅក្នុងខែមិនិនាក្នុងពាក់កណ្ដាលឆ្នាំចុងក្រោយនៃឆ្នាំ2026នេះអ្នកដែលកើតនៅក្នុងខែមិនិនាគួរតែប្រុងប្រយ័ត្នចំពោះនឹងការផ្លាស់ប្ដូរទីកន្លែងរស់នៅឬក៏ប្ដូរកន្លែងការងារអ្នកកើតនៅក្នុងខែមិនិនាអាចនឹងមានបញ្ហាជាមួយនឹងរឿងដែលមិនបានឆែកឬមើលលេខបន្ទប់អាចនឹងមិនបានឆែករឿងស៊ីយ៉ូទឹកឬក៏មានបញ្ហានៅក្នុងកន្លែងធ្វើការថ្មីដែលយើងអត់បានឆែកត្រឹមត្រូវបើសិនជាអ្នកដែលកើតនៅក្នុងខែមិនិនាហ្នឹងគាត់ចាំបាច់នៅក្នុងការផ្លាស់ប្ដូរទីលំនៅឬក៏កន្លែងធ្វើការចាំបាច់បំផុតគឺអ្នកទាំងអស់គ្នាគួរតែឆែកលេខបន្ទប់មុនគេទាំងអស់ព្រោះដោយសារតែអាចនឹងមានការខុសហុងស៊ុយឬក៏អាចនឹងបន្ទប់ឬក៏កន្លែងធ្វើការរបស់គាត់កន្លែងថ្មីដែលគាត់ចាំបាច់ត្រូវផ្លាស់ប្ដូរហ្នឹងវាអាចនឹងមានអាប់អួលអាចនឹងមានសភាវៈអត់ល្អនៅកន្លែងក្នុងហ្នឹងធ្វើឲ្យអព្រាសីចំពោះអ្នកដែលកើតនៅក្នុងខែមិនិនាហ្នឹងចំពោះចំណុចមួយទៀតគួរតែប្រយ័ត្នអ្នកដែលកើតនៅក្នុងខែមិនិនាហ្នឹងបើសិនជាគាត់ត្រូវប្រជុំឬក៏មានការ present ឬក៏មានការសម្ភាសមានកិច្ចការដែលយើងត្រូវធ្វើធំធ្វើជាមួយនឹងអ្នកដែលមានបានន័យថាធ្វើជាមួយនឹងអ្នកដែលមានមនុស្សច្រើនឬក៏មានការកិច្ចប្រជុំធំហើយយើងត្រូវក្រោកឈរនិយាយតែឯងនិយាយលឺតែឯងអ្នកកើតនៅក្នុងខែមិនិនាគាត់គួរតែប្រុងប្រយ័ត្នជាមួយនឹងពាក្យសម្ដីរបស់គាត់ហើយអ្វីដែលសំខាន់បំផុតហ្នឹងគឺនាងខ្ញុំហាមឲ្យគាត់ពាក់ពណ៌ខ្មៅស្លៀកពាក់ពណ៌ខ្មៅគឺហាមបំផុតព្រោះដែលសារតែធ្វើឲ្យវាមានរឿងអាក្រក់ចូលមកក្នុងខ្លួនគាត់ហើយមួយទៀតគឺធ្វើឲ្យអ្នកដែលសន្តាប់ទាំងអស់គ្នាហ្នឹងយល់ច្រឡំជាមួយនឹងគាត់ខ្លាំងបំផុតនិយាយទៅគឺពាក់អាវពណ៌អីក៏បានដែរក្រៅពីពណ៌ខ្មៅហើយជាមួយនឹងការលើករាសីរបស់អ្នកដែលកើតនៅក្នុងខែមិនិនាខ្ញុំណែនាំឲ្យគាត់ប្រឡែងត្រី9ក្បាលឬក៏ត្រីដែង9ក្បាលឬត្រីអន្ទង់ប្រឡែងតុង9ក្បាលដើម្បីលើករាសីអ្នកទាំងអស់គ្នាហើយចំពោះអ្នកដែលកើតនៅក្នុងខែមិនិនាផងដែរគាត់អាចនឹងមានការឈឺឆ្អឹងឈឺឆ្អែងឈឺជើងឈឺចង្កុងឈឺកជើងអីអញ្ចឹងគឺពេលដែលគាត់ប្រឡែងត្រីហើយគាត់នឹងអាចនឹងមានសភាពបែបធូរយើងបាច់ចាំទៅពេទ្យក៏ថាបានដែរនិយាយទៅគឺបើសិនជាគាត់ប្រឡែងត្រីគឺដូចរំដោះគ្រោះរបស់គាត់អញ្ចឹង